អូហូបាទពិតជាសូមសរសើរមែនទែនបាទទឹកចិត្តបងប្អូនយើងអ្នកនៅសៀមរាបបាទតស៊ូតាំងភ្លៀងបងប្អូនបាទមិនភ្លៀងខ្លាំងណាស់បាទនៅសៀមរាបបាទមិនទាន់នឹងចាប់ផ្ដើមប្រកួតទេបាទចាំមើលតិចតិចរាំងតិចនឹងចាប់ផ្ដើមប្រកួតហើយយ៉ាងណាក៏អរគុណមែនទែនបងប្អូនយើងដែលគាំទ្រស្រឡាញ់ចូលចិត្តបាទវិស័យកីឡាប្រដាល់គុនខ្មែរហើយគាំទ្របាទការប្រកួតបាទហើយទីរារៀបចំខ្លួនហើយបដាបដាបងប្អូនអបន្តែមេជាងភ្លៀងបាទនៅសៀមរាបណាអញ្ចឹងបាទទីទៀតនឹងបានទស្សនាបងប្អូនសម្រាប់ការប្រកួតហើយអរគុណសម្រាប់ការខមមិននិងការជួយ share របស់បងប្អូនយើងបាទទឹកចិត្តមិនធម្មតាទេសម្រាប់ការគាំទ្រស្រឡាញ់វិស័យកីឡាប្រដាល់គុនខ្មែរនៅតស៊ូទាំងភ្លៀងជាមួយគ្នាបាទជាមួយនឹងក្រុមការងារជាមួយកីឡាករបាទបងប្អូនយើងនៅសៀមរាបមាត់ស្ទឹងហ្នឹងបាទឥឡូវធីរារៀបចំខ្លួននេះបាទភារកិច្ចរបស់គាត់ក្រងសក់ឲ្យមកស្អាតសង្ឃឹមថាធីរានឹងយកជ័យជំនះបាទឲ្យបាននៅទឹកដីអច្ឆរិយៈបាទទឹកដីអង្គររបស់យើងសៀមរាបការប្រកួតដ៏អស្ចារ្យនេះខ្ញុំជឿមិនចង់បាយដល់យើងបាយណាបាយឆាក់បាយឆាក់បាយ